bọt nâng bọt bọt ấy đột bọt ấy xén á chân không đạ bọt ấy xén còn đạ vẫn đạ bọt ấy thì dân ai chỉ riêng cao đó nâng nâng tức phê nhà sài muối rồi chân vẫn tay chỉ mặt chết phơ phê nhé này ở chết thơ phê nhỉ nâng ngay chỉ riêng ọt phê của ba nè lâu về sài miền đất lên màu bình á tại tiệt đây nè lâu ôn chân đập sùng niêm xô sạp rồi bọt bông nè chà cho mọi anh chiến ta bông nâng bắt ấy bông bắt ấy bọn tập này nhà sai nữa ấy tập này nhà sai ta chưa bắt chơi thua play như này ở đây chứ chỉ là sai một bọn bắt play cả bóng chơi mà đấy chơi bóng chân tập này nhà sai cố bung sờ con chạy ai bóng dùng co nhà mày quá đấy nhà lẹ lăng nãy nè ăn cho ở lẹ mày chín mày việc bà chi nâng khai thẹn cả lộc nâng nghe chân đấy cha lộ đo này hả? Đo này bằng chữ đo khó. Ồ, này bằng chữ đo bên này giống mà bóng. Ồ, bên này giống ồ, chà bố ôn, cái bột chân. Ôi, ạp trong sạc bằng nâng nghe. Sự đồ bà liệt thẳng ạp trong sạc bằng nâng nghe. Đúng mặt tụng mọt chính to khía tớ. Ôi, trong sạc bằng bật to khía tớ. Bật ấy tớ bóng. Bật ấy nè chiến ấy rồi mà tịnh tới nè một sợ em phá la mới chốt sợ em phá la nâng chiến tan chăng bỏng sợ em phá la riêng ca bà chương bà đầy ê hả mấy bàn tập bà chương bà đầy bến chương chương riêng ca mấy bà chương bà đầy ôi phần nà nhưng phần mấy bà đầy này chẳng chẳng bàn chụp xem sợ lại bỏng ai nhá ập trong chào nâng nhá bông có sợ lại bỏng ai vậy ê bỏng ai bỏng ai mới lưu sợ mấy cái mày vô mấy bỏng lưu người ta ui đặt chọc ấy cả đá bia sài chân cái mày là na cái cho con mà chào té bỏng cái này con nhận cái chú đẹp chú ấy cái tụ con chào lâu lâu hay chân vua chụp chú ôi bỏng nữa nực ai cô phí nhá bỏng ui chọc mà bỏng ấy จกหมายได้จกอุ้ยนี่ๆๆจกเกียร์สู้เลยไอ้จกสู้บ่มะโดดดักจึกอลึกเว้ยเว้ยใหญ่ๆๆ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 
ីមានកូនប្រាសាទដល់មិនបាច់ខំនាំតបែកញើតែខ្ញុំដូចខ្លាចណាស់បងខ្លាចអីកដាលវាស្រែអញ្ចឹងអ្នកណាគេយកក៏មកຕົកចោលនោះបងកដាលវាស្រែអញ្ចឹងមានណាមានអ្នកសុកស្រែសុកជុំការនឹងគេទៅភ្ជួរគេយកកូនមកដាក់ចោលអញ្ចឹងហើយនោះសុកសុកបានកូនប្រាស្រាប់ហើយចាំមិនទៅវិញឆ្ងាយអីខ្លាចអីមកងាប់ហើយបងបងឯងតែខ្ញុំនៅតែខ្លាចនឹងបងសង្ស័យដល់តែខ្លាចកូនឯងអត់ទៅគេមកក្រោយគេយកបានហើយលឿនមកអូយអូយលោកកូនណាតើអញ្ចឹងទៅមកខ្លាចអីមនុស្សដូចបងក៏ជាមនុស្សដើមជ្រុងប្រាំហាត់ដែរមកលឿនរឿងនេះដល់ណាទៀតមកលឿនអូយមកជាប់មកលឿនសំណាងជើងមកដល់គឺអញ្ចឹងនេះគេហៅថាសំណាងដូចជាមសួរទេអីឃើញទេមនុស្សយើងតែមានសំណាងគឺមានសំណាងហើយឃើញគឺវាបានមកដល់ងាយតែខ្ញុំមកដូចខ្លាចដល់ហើយបងខ្លាចអីអានឹងធប់ជ្រប់ប្រីនេះស្នាយើងចប់មកចិត្តមកចូលណែចូលទៅមើលមើលហើយបើកមុខវាតើសម្រស់វានេះស្អាតដូចមុខបងអូខ្ញុំហ្នឹងខ្ញុំហ្នឹងហើយជួយមុខវាកាត់មុខបងទៀតខ្ញុំតបាក់បើមិនអូនឯងមានណាគេអូនឯងជាប្រពន្ធបងបងប្រាអូនឯងតបាក់តបាក់អូយខ្លាចដល់ឲ្យបងអូយខ្លាចអីគេបងនៅនឹងជាជំហរហ្នឹងមកខ្លាចទៀតមកខ្ញុំតបាក់មែនទេបើយើងមិនតបាក់ពីណាគេតបាក់យីដែរដែរអើខ្ញុំអីម៉េចតែខ្ញុំដូចជាខ្លាចដល់ហ่ะបងខ្លាចអីតបាក់ទៅមើលប្រជុំគៀងឡោឡាបើស្ងាត់ឲ្យឈឹងហ្នឹងវាស្អាតស្ងាត់ចឹងហើយទៅអ
យូស្អីខ្ញុំដូចជាខ្លាចណាស់បងព្រឹសបុលខ្ញាក់ខ្ញាក់គួរខ្លាចបងចុកឡើយវាដើរមួយមួយចឹងឲ្យរួចព្រឹសបុលខ្ញាក់ខ្ញាក់មកបងចុកមិនមនុស្សស្អីរឿងច្រើនទៅបងវិញទុកឲ្យស្បែកនឹងមែនទៅវិញបងចូលតបើកទៅប៉ុណ្្នឹងដែរធ្វើរឿងរឿងប៉ឹងទីមកអត់អឺអមម៉ែនេះកាលីមកពីញ៉ៃវិញមកគ្នាមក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 ក្រៃបងអញជាស្ប៉ាយដឺម៉ែនណែបងថាបងជាស្ប៉ាយដឺម៉ែនតែបងចង់ឲ្យឯងមកជិតស្ប៉ាយដឺម៉ែនអញ្ចឹងណាមកបានជួយជាកម្លាំងកាយកម្លាំងចិត្តពីញ៉ាអីមកលើអូយខ្ញុំជួយនេះមកមកបើលោកគាត់ទៅមកចាំបាច់លេងបងញ៉ាំដែរមិនខ្លាចទេបងភ្ញាក់អូយអត់ខ្លាចគាត់តាកេះទៅនឹងវិញភ្ញាក់ដែរយ៉ាងហិញញ៉ាំทบอูนกำหนดออยบองจำถือจังนาบอสองขาบองเตรียมพดนึ่งดอลดดีตกโปรจันสวัสดห้องตรมยังใบขณีตั้งบองคมตัวตอนออยบองจำปีชนำสมทายเกขมีนสองคำก็ปรังเงินยังเตียงดังขานังคลีดอูนเจ็บชีตรงก็ปรังยุลปรมออยอูนตื่นអំបាក់ផ្នែកទាំងទ្រូងងោឈឺមើលអូនជ្រាបពងចែងផ្លូវចាំយកពើសល់ពីគេគួរជឿតែបងនឹងមានមេមានពេលជួបគ្នាដូចមត់បើផ្លេចក៏គេបានកំណត់ដូចរាល់ហើយអីចាំស្អីចាំគឺគ្រាន់តែជាចំឡើយយកឲ្យបងស្ងប់ចិត្តហប់ដងហើមពិសីពិសីណែពិសីបងបងណែនងសំបត់ពិសីពិសីចិត្តសិនថប់អូនកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសងខំThank you.
ជីវ័នសង្ខាររបស់នាងទៅកុំធ្វើបាបជាងតែមិនដឹងស្អីនោះមេត្តាជួយផងក្រាយចំណងដែលចងនៅខ្ញុំមានអារម្មណ៍នឹកដល់គេខ្លាំងម្ល៉េះតែខ្ញុំស្រឡាញ់គេទេដឹងទេទេមិនអីទេហើយដឹងស្អីទេល្អល្អថ្នោតនឹងវាធ្លាក់ឯងនឹងកំភៃស្មាខ្មោចធ្លាក់អូខ្មោចធ្លាក់ថ្នោតវាធ្លាក់អីតាំងពីខ្មោចលួមកវាចង់បាក់ស្បាអីទេឯងខ្ញុំប្រាប់តាប៉ែឯងញ៉ៃថាកំឲ្យដាក់កាត់ផ្លូវអាផ្ទះដែលកន្លែងមានខ្មោចចងចរនោះនៅតាមជឿខ្ញុំមិនតាប៉ែឯងនេះចឹងគាត់ស្ដីឲ្យអាមីងអូមីងអូមីងតែណាមកលេបញ្ញាបញ្ញាទេតែហើយឯណាម្រេចនំបចុកមីងអូយក្មួយហើយអញ្ចឹងបានថាមាត់នាងម៉ាប់ឯងនឹងប្តីប្រពន្ធនេះជង្ហាយខ្លាំងណាស់ជង្ហាយយ៉ាងម៉េចមីងជង្ហាយថាទៅប្រយ័ត្នខ្មោចលោកប្រយ័ត្នខ្មោចលោកមានអីខ្មោចវាលងមីងមកក្បាច់មែនលងមីងខ្មោចលងហើយលងមិនទៅមីងអូយស្អាតនោះអូយនិយាយពីសក់វែងសក់វែងស្បតែបក់ដៃបក់ដៃហាននំបចុកអញ្ចឹងអូយមីងអរណាស់ចាមីងមីងរែកនំបចុកចូលមកផ្លុកសួរដាក់ប្រមាណវាថាដាក់1000មួយចានហើយមួយចានទៀតមួយចានហើយមួយចានវារូបវាស៊ីអស់7ចានហើយកូនវាក៏យំវាថាទៅលួងកូនសិនចាំយកលុយមកឲ្យចាស្រាប់ទៅលឺសូកូនវាយំងាកឆ្វេងងាកស្ដាំអត់មានឃើញកូនអីមួយសោះអញ្ចឹងមិញឯងផលចោះថាលងសាហាវគ្រាន់តែគេឡើងទៅយកលុយប៉ុណ្ណឹងសោះស្អីមិនសូសំលេងកូនងាយំងាកមើលខាងណេះមិនឃើញខាងមកក៏ឃើញឃើញឯណាលឺចង់ព្រីងវានៅយល់កូនលេងភ្នែកឡើងកុហងហួងភ្នែកវាហ៊ូភ្នែកកុហង